ូក្រទាំងដែលខំលះបង់ដើម្បីបេះដូងទាំងលីសឹងតែស្លាប់ខ្លួនព្រោះចង់បានអូនរួមរស់ជាគូសូអត់សូឃ្លានឲ្យតែអូនបានប្រារព្ធបោះអបងជុំពាក់គេវ៉ាន់ក៏ព្រោះទ្រាំទ្រដកកប់គុណចិត្តស្រីទាំងភ្នែកតង់តង់ត្រង់ចូលចានបាយទាំងចិត្តខ្លោចេញព្រោះតែបរិភ្នាក់នេះកើតក្នុងត្រកូលនៃអ្នកក្រគេទើបអូនសុំបាយចាយឃើញគ្នាដែររកអានាគត់នៃរូបបងមិនសមនឹងថ្លៃមិនអាចឲ្យស្រីផ្ញើជីវិតបានបេះដូងក៏ឈឺក្រពះក៏ឈឺជីវិតក៏លែងចង់ដាស្ទើរស្លាប់ទៅរួចរួចទាំងវើក៏លាខ្សែកខ្សែដៃរបស់ក្រឡៃលែងឲ្យជាប់រាំទាល់តែមាសពេជ្រលុយឡានទៅស្រស់ពុំផានអូនយកតាមខ្លួនទឹកមាត់បងសាប់មិនអាចតវ៉ាជាមួយកលយាព្រោះថាអ្វីៗគ្រប់យ៉ាងដែលអូនចង់បានបងគ្មានឲ្យស្រួលក្រយៅអភ័ព្វកាត់អបគ្មានទ្រព្យគ្រប់ចិត្តនឹងនួទើបអូនជ្រាមេសំសួនអាចមើលថែធួនអូនមួយជីវិតជាប់រាំទាល់តែមានទឹកលុយឡានទើបស្រស់ពុំផានអូនយកតាមខ្លួនទឹកមាត់បងសាប់មិនអាចតវ៉ាជាមួយកលយាព្រោះថាអ្វីៗគ្រប់យ៉ាងដែលអូនចង់បានបងគ្មានឲ្យស្រួល